បងប្អូនទាំងអស់គ្នាយើងបន្តទៅដល់វិញ្ញាសាត្រៀមប្រឡងដដែលប៉ុន្តែនៅក្នុងផ្នែកសមីការ differential បាទនៅក្នុងផ្នែកសមីការ differential លោកគ្រូនឹងឲ្យលំហាត់ពីលំហាត់ទី1ដល់លំហាត់ទី15ដែរបាទអញ្ចឹងនៅក្នុងលំហាត់ទី1គេឲ្យសមីការ differential បាទយើងដឹងសមីការ differential ដែលយើងរៀនមានលំដាប់ទី1លំដាប់ទី2បាទណាលំដាប់ទី1 homogène លំដាប់ទី1មិន homogène ណាលំដាប់ទី2 homogène លំដាប់ទី2មិន homogène យើងរៀនតែលំដាប់ទី1និងលំដាប់ទី2ហើយនៅក្នុងការមើលលំដាប់ទី1ទី2គេមើលលើ derivative បើ derivative ទី1គឺលំដាប់ទី1បើមាននៅក្នុងហ្នឹងមាន derivative ទី2លំដាប់ទី2អាហ្នឹងគឺជាការមើលទៅលើសមីការ differential អញ្ចឹងនៅក្នុងលំហាត់របស់យើងនេះគេឲ្យសមីការ differential f តែសមីការ differential របស់យើងគឺជា differential លំដាប់ទី1ហើយលំដាប់ទី1របស់យើងនេះអត់ស្មើ0ទេអញ្ចឹងលំដាប់ទី1នេះគឺលំដាប់ទី1មិន homogène ចុះបើសិនជា homogène យ៉ាងម៉េចនេះលំដាប់ទី1គឺអង្គទី2ស្មើ0អង្គទី2ស្មើ0នេះគឺសមីការ differential លំដាប់ទី1 homogène ណា homogène អានេះមិន homogène បាទអញ្ចឹងយើងមើលការដោះស្រាយរបស់យើងយ៉ាងម៉េចបាទនៅក្នុងនេះគេឲ្យលំហាត់ទី1មាន3សំណួរបាទ3សំណួរបាទសំណួរទី1គឺការដោះស្រាយសមីការ e បាទយើងដោះស្រាយយ៉ាងម៉េចសមីការ e បាទទី1គឺដោះស្រាយសមីការ e បាទដោះស្រាយសមីការ e ចឹងសមីការ e របស់យើងជាសមីការ differential លំដាប់1មែនទេបាទសមីការ differential លំដាប់1គ្រូបាន y' បូក 2y ស្មើអីស្មើ0យើងមើលអាហ្នឹងជាសមីការ differential លំដាប់ទី1 homogène បាទសមីការ differential ណាសមីការ differential លំដាប់1 homogène បាទលំដាប់ទី1 homogène ចឹងបើវាជាសមីការ differential លំដាប់ទី1 homogène មានទម្រង់បែបណាបាទមានទម្រង់បាទមានទម្រង់ y' បូក ay ស្មើអីស្មើ0ដែលចម្លើយទូទៅរបស់វាណាបាទចម្លើយទូទៅរបស់វាគេគេតាំងដោយ yc ស្មើនឹង a e សេគុណដក ax បាទដែល a ជារបស់ r អញ្ចឹងយើងមើលថានៅក្នុងលំហាត់របស់យើងតើតម្លៃ a របស់យើងនេះស្មើប្រមាណស្មើ2មែនទេបាទអញ្ចឹងដោយក្នុងលំហាត់នេះដោយ a ស្មើ2នោះចម្លើយទូទៅនៃ e គឺអីបាទបាទចម្លើយទូទៅនៃ e បាទគឺអីបាទ yc ស្មើនឹង a e សេគុណដកអីដក 2x ពីព្រោះ a របស់យើង2ជានោះចូលអញ្ចឹង a របស់អីបាទរបស់ r អានេះគ្រូបង្ហាញទៅលើរបៀបទី1ករណីដែលយើងធ្វើរបៀបនេះហើយជានោះចូលរូបមន្តមានន័យថាបន្ទុករបស់យើងក្នុងលំហាត់នេះគឺបន្ទុកតិចវាអាច15បន្ទុកអីចឹងទៅណាតែបើបន្ទុកច្រើនគេឲ្យសួរដោះស្រាយហ្នឹងអាចធ្វើតាមរបៀបទៀតណាបាទរបៀបមួយទៀតតែជាទូទៅគឺយើងយកទៅរបៀបទី1ទេតែគ្រូនឹងបង្ហាញរបៀបទី2ទៅគេដោះស្រាយយ៉ាងម៉េចបាទរបៀបទី2គេដោះស្រាយតាមអង់តិក្រាលបូក 2y បាទស្មើ0 y' មានន័យថាជា dy លើ dx បាទស្មើនេះគឺដក 2y ជិលគ្រូបោះម្ល៉េះ dy ស្មើនឹងដក 2y dx បាទចឹងគូបាន dy លើ y ស្មើអីដក 2dx បើយើងពាក់អង់តិក្រាលសងខាងមក dy លើ y បាទស្មើនឹងអង់តិក្រាលដក 2dx អន្តក្រាល dy លើ d លើ y គឺចេញបានលិនតម្លៃលេខខាត y ស្មើនេះគ្រូបានអន្តក្រាលរបស់យើងគឺដក2អី 2x ដក 2x អញ្ចឹងដើម្បីរក y បានយើងអាចទៅសេបានទៅជាអីបាទយើងបានទៅជាលិនអឺស្វ័យគុណដក 2x ណែលិនអឺស្វ័យគុណដក 2x ព្រោះ អាដក 2x នេះយើងតម្លាក់មកបានដក 2x ln e បានដក 2x ដដែលមែនណាយើងស្រួលឡើងគូសល់តម្លៃដាច់ខាតរបស់យើងគឺវាស្មើនឹង e ស្វ័យគុណដក2 2x ណា e ស្វ័យគុណដក 2x អញ្ចឹងពេលដែលលោកគ្រូទាញបាន y គឺមានតម្លៃបូកដក e ស្វ័យគុណដក 2x ប៉ុន្តែអន្តក្រាបូក c ផងណាយើងស្រាយបូក c បាទបូក c លើចានេះគូបានដក 2x បូក c បាទបូក c ហ្នឹងណាបាទចានេះបូក c ក៏នេះគូបានបូកដកគុណតែម្ដងទៅគឺ e ស្វ័យគុណ c ណា e ស្វ័យគុណ c ព្រោះអន្តក្រារបស់យើងគឺបូក c ណាបូក c មកយើងពាក់ ln e ស្វ័យគុណដក 2x បូក c អញ្ចឹងគ្រូបាន e ស្វ័យគុណដក 2x គុណ e ស្វ័យគុណ c អញ្ចឹងអា e ស្វ័យគុណ c នឹងបូកដកគ្រូតាំងដោយ a គ្រូតាំង a វាស្មើនឹងបូកដក e ស្វ័យគុណ c បាទដែល a ជារបស់អីបាទរបស់ r ណាជាគ្រូបានទៅជា y ស្មើអីបាន a e ស្គុណដក 2x បាទយើងមើលដូចគ្នាអត់ដូចគ្នា a ជារបស់ r ដូចគ្នាក៏ប៉ុន្តែនៅក្នុងនេះវិធីទី2យើងប្រើពេលច្រើនបាទពេលយូរអញ្ចឹងបើសិនជាពេលប្រឡងយើងអាចប្រើវិធីទី1បានណាចអរគុណច្រើនសម្រាប់ការរៀនជំរាបទៅលើការដោះស្រាយសមីការ differential លំដាប់ទី1អូម៉ូសែនសួស្តីបងប្អូនទាំងគ្នាយើងបន្តដល់សំណួរទី2ដែលសំណួរទី2របស់យើងកំណត់តម្លៃ AB ដើម្បីឲ្យ z នៃ h ជាចម្លើយនៃ f បើនៅក្នុងការសិក្សាសមីការ differential ពាក្យមួយដែលគេប្រើច្រើនគឺជាចម្លើយអញ្ចឹងកាលណាយើងយល់ថាពាក្យជាចម្លើយហើយមានន័យថាសមីការ differential យើងអាចចេះធ្វើបានហើយអញ្ចឹងលោកគ្រូនឹងបញ្យល់ថាតើពាក្យជាចម្លើយមានន័យថាម៉េចបាទចឹងយើងមើលទី2គឺគេរកតម្លៃ a និង b បាទបាទតម្លៃ a និង b ពេលគូប្រាប់ចឹងមានន័យថា z x របស់យើងនេះជាចម្លើយអីបាទជាចម្លើយនៃសមីការ f បាទអញ្ចឹងពេលដែលយើងឃើញថាពាក្យជាចម្លើយនៃសមីការ f មានន័យថាយើងមើលសមីការ f នៅណាបាទសមីការ f របស់យើងគឺ y' បូក 2y ស្មើ3កូ x បូក sin x ចឹងនៅក្នុងសមីការ f នេះសមីការ differential f នេះយើងឃើញ y មែនទេ y អញ្ចឹង y ហ្នឹងយើងបដូរពី y មក z វិញពីព្រោះគេនិយាយថា z' z នៃ x ជាចម្លើយនៃ f បើជាចម្លើយនៃ f គេបានអាហ្នឹងរបៀបមើលពាក្យថាជាចម្លើយអញ្ចឹងមានថា z នៃ x ជាចម្លើយនៃ f ដូរ y ទៅជា z នៃ x ទៅហើយបើសិនជាគេដាក់ u ជាចម្លើយនៃ f ដូរ y ទៅជា u ទៅអាហ្នឹងពាក្យថាជាចម្លើយណាអញ្ចឹងបើ z នៃជាចម្លើយនៃ f មានន័យថា z' នៃ x បូកឲ្យ 2z នៃ x បាទស្មើអី3កូ x បូក sin x នេះអូខេនេះ z នៃ x ជាចម្លើយនៃសមីការ f ពីព្រោះនៅក្នុងផ្នែកហ្នឹងគឺងាយស្រួលយកពិន្ទុជាងផ្នែកផ្សេងៗដោយសារយើងអាចយល់ទៅលើអត្ថន័យថាពាក្យជាចម្លើយណាអញ្ចឹងបងត្រូវយល់ថាពាក្យជាចម្លើយហ្នឹងមានន័យថាម៉េចបាទអានេះគេដាក់ z ជាចម្លើយនៃ f អញ្ចឹងបើលោកគ្រូឧទាហរណ៍ថា v ជាចម្លើយនៃ f វិញណាបើ v ជាចម្លើយនៃ f យើងទៅសេបានមិនបាទនោះយើងទៅសេបាន v' បូកឲ្យ 2v ស្មើ3អីគេកូ x បូក sin x ចឹងទៅនេះអាហ្នឹងគេប្រាប់ v អោបើគេអត់ប្រាប់ v គេប្រាប់ h យើងជំនួសហមកបាទរួចហើយពេលជំនួសហើយចាំយើងធ្វើតាមបន្តទៀតណាចាំយើងធ្វើបន្តទៀតបាទហ្នឹងគឺយើងបញ្យល់ទៅលើពាក្យថាជាចម្លើយបើជាចម្លើយមានន័យថាយើងបដូរអញ្ញត្តិ y ហ្នឹងទៅជាអញ្ញត្តិដែលគេថាជាចម្លើយហ្នឹងឯងជឿយើងមើលដោយ z x របស់យើងគេស្មើប្រមាណបាទ z x របស់យើងគឺ a កូ x បាទបូក b sin x ជឿគ្រូបាន d រវ z' នៃ x វាស្មើព្រោះយើងមានតម្លៃ d រវបាទ d រវកូចេញដក sin អញ្ចឹងដក a sin x d រវ sin ចេញកូបូក b កូ x ណាអញ្ចឹងយកអារបស់ដែលយើងឃើញទៅជំនួសក្នុងក្នុងអីនេះក្នុងសមីការនេះណាក្នុងសមីការដែលយើងបាននេះណាអញ្ចឹងនោះ សរសេរពីនេះជំនួសមកបាន a ដក a sin x បូក b cos x ណាបូកឲ្យ2គ្រូគុណចូលតែម្ដងបាន2អី 2a cos x គ្រូគុណ2ចូលមកបូកឲ្យ 2b sin x បាទស្មើអី3 cos x បូកឲ្យ sin x ណា3 cos x បូក sin x ជាមើលខាងនេះតម្លៃ sin យើងទូទាត់ដាក់ sin ចឹងលោកគ្រូបានដូចជាដក a បូកឲ្យ 2b នេះដាក់ sin ជាកតាមកបូកបាទអានេះគ្រូបាន 2a បូក b ដាក់កូសជាកតាមកស្មើអី3កូស x បូកឲ្យ sin x បាទសមីការពីរនឹងស្មើគ្នាកាលណាយើងផ្នែកមុខ sin ស្មើនឹងផ្នែកមុខ sin យើងគ្រូបានដក a បូក 2b របស់យើងនេះស្មើមុខ sin គឺ1ណាមុខកូគឺ 2a បូកឲ្យ b ស្មើមុខកូខាងនេះស្មើប៉ុន្មាន3បាទសមីការ1សមីការ2បាទយើងចង់បំបត្តិមួយណាយើងចេះណាចេះលោកគ្រូគុណបាទគុណកសោមខាងលើនេះនឹង2អញ្ចឹងពេលគុណសមីការ1នឹង2គ្រូបានទៅជាដក a ទៅជាដកអីដក 2a បាទបូកឲ្យ 4b ស្មើ2បាទក្រោមនេះគឺ 2a បូកឲ្យ b ស្មើ3ដដែលណាបាទនេះអញ្ចឹងពេលដែលគុណហើយយើងទូទាត់មក 2a ដល់ 2a អស់4មុខនេះបាន 5b ស្មើប៉ុន្មានស្មើ5អញ្ចឹង b ស្មើប៉ុន្មានស្មើ1ណា b ស្មើ1អញ្ចឹងបើ b ស្មើ1គ្រូទាញរក a សមីការប៉ុន្មានសមីការ1 a នេះគ្រូទាញបានអីសមីការ1ដក a បូកឲ្យ 2b ស្មើ1បក a ទៅនោះបាន a ស្មើ 2b ដក1ព្រោះ a យើងបោះម្នេះបាន a 1យើងបោះទៅនោះបាន 2b ដក1អញ្ចឹង2គុណនឹង1ដក1គ្រូបានប៉ុន្មាន2ដក1ស្មើប៉ុន្មានស្មើ1ដែរអញ្ចឹងយើងឃើញថាដូចនេះ a ស្មើនឹង b ស្មើប៉ុន្មានស្មើ1នេះនឹងការដោះស្រាយទៅលើរកតម្លៃ a និង b គន្លឹះរបស់វាគឺនៅក្នុងពាក្យជាចម្លើយនឹងឯងជាចម្លើយណាជំនួសអានឹងកន្លែងតម្លៃ y ទៅបាទអរគុណសម្រាប់ការរៀនជាមួយគ្នាបន្តទៅសំណួរទី3បាទអរគុណបាទសួស្តីបងប្អូនទាំងអស់គ្នាយើងបន្តដល់ចំណុចទី3បាទក្នុងចំណុចទី3នេះគេថាបង្ហាញ f ជាចម្លើយមួយនៃ e លុះត្រាតែ f បូក z ជាចម្លើយនៃ f យើងនិយាយអំពីភាសានេះវិញណាភាសាជាចម្លើយដែលគ្រូប្រាប់តាមពីមុនពាក្យថាជាចម្លើយមានន័យថាយើងយកអាហ្នឹងទៅផ្ទៀងផ្ទាត់ក៏ប៉ុន្តែយើងមើលទៅលើក្នុងនេះមួយទៀតគឺមានពាក្យលុះត្រាតែលុះត្រាតែគឺជាឈ្នាប់សមមូលកាលណាឈ្នាប់សមមូលណាយើងរៀនកាលពីថ្នាក់ក្រោមណា P សមមូលគុយមានន័យថា P នាំឲ្យគុយណាឬក៏គុយនាំឲ្យគេ P បាទ P នាំឲ្យគុយនិងគុយនាំឲ្យ P នឹងណាឈ្នាប់នឹងអញ្ចឹងកន្លែងនេះមានន័យថាយើងស្រាយទៅហើយយើងស្រាយត្រឡប់មកវិញ P នាំឲ្យគុយគុយនាំឲ្យ P វិញមានពីរលក្ខខណ្ឌដែលយើងត្រូវស្រាយណាពាក្យលុះត្រាតែអញ្ចឹងទី3បង្ហាញថាអីបាទបង្ហាញថា f ជាចម្លើយនៃ e បាទ f ជាចម្លើយនៃ e បាទលុះត្រាតែអីបាទលុះត្រាតែ f បូក z នេះជាចម្លើយនៃ f ណាជាចម្លើយនៃ f ភាសានេះយើងត្រូវចេះប្រើឲ្យត្រឹមត្រូវណាត្រឹមត្រូវទី1លោកគ្រូស្រាយពី P នាំឲ្យគុយមានន័យថាបើ f ជាចម្លើយណានៃ e ណាយើងស្រាយពី P នាំឲ្យគុយមុនហើយបានយើងស្រាយពីគុយនាំឲ្យ P វិញណាបាទអញ្ចឹងបើ f ជាចម្លើយនៃ e នោះ នេះអាភាសានោះហ្នឹងគឺនោះហ្នឹងគឺឈ្នាប់នាំឲ្យនោះ S បូក Z នេះជាចម្លើយនៃ F ណាជាចម្លើយនៃ F ហើយនៅក្នុងការស្រាយបញ្ជាក់ទៅលើឈ្នាប់នាំឲ្យនេះមានន័យថាអាខាងមុខ P ដែលយើងមានជាសមត្ថកម្មណាអញ្ចឹងយើងមានយ៉ាងនេះជាសមត្ថកម្មបាទយើងមានអីលោកគ្រូមាន F ជាចម្លើយនៃ E ណា F ជាចម្លើយនៃ E អញ្ចឹងបើ F ជាចម្លើយនៃ E ដូចគ្រូប្រាប់អញ្ចឹង F ចម្លើយនៃ E គេមើលសមីការ E នេះសមីការ E ពេលដែលមានសមើសមីការ E គេមើល Y ហើយគេដូរ Y ហ្នឹងទៅជាអញ្ញត្តិ F វិញណាដូរពី Y ទៅអញ្ញត្តិ F វិញអញ្ចឹងគេបានអីបាទគេបានទៅជា F' បូកឲ្យ 2F ស្មើអីស្មើ0ណា F' បូក 2F ស្មើ0ណាមានតែយើងដូរ Y ទៅជាអីទៅជា F អាហ្នឹងពាក្យថាជាចម្លើយកាលណាយើងយល់អាពាក្យហ្នឹងហើយសមីការ differential យើងចេះហើយបាទយើងចេះហើយអញ្ចឹង f បូក 2s ស្មើស្មើ0សមីការទី1គូទុកនៅនឹងណាក៏ប៉ុន្តែនៅក្នុងលំហាត់ទី2គេថាម៉េចណាក៏ប៉ុន្តែលំហាត់ទី2 z ជាស្អី z ជាចម្លើយនៃអីនៃ f ណាអញ្ចឹងគេបានយ៉ាងម៉េចនៅក្នុងលំហាត់ទី2គេបានដូរបាន z' បូកឲ្យ 2z ស្មើនឹង3 cos x បូកឲ្យ sin x បាទនេះគឺជាសមីការទីទី2បាទសមីការទី2ពួកយើងដឹងថា z ជាចម្លើយដល់តែយើងចង់បានមានន័យថាយើងមាន f ជាចម្លើយនៃនៃ e យើងចង់ស្រាយ f បូក z បើចង់ស្រាយ f បូក z យកពីនឹងបូកជួសគ្នាចឹងមានន័យថាយើងយកសមីការទី1បូកនឹងសមីការទី2លោកគ្រូបានយ៉ាងម៉េចបូកជួសគ្នាមកគ្រូបាន f' បូកឲ្យ 2f បូកឲ្យទៀត c' បូកឲ្យ 2z បាទស្មើបូកខាងអង្គទី1អង្គទី1អង្គទី2អង្គទី2ស្មើនឹង3 cos x បូកឲ្យ sin x ណាបាទអញ្ចឹង f' និង z' នៅគ្រូដាក់ f បូក z' រួមបូកទាញ2ជាកតាគ្រូសល់ f បូកឲ្យ z បាទស្មើព្រោះទាញ2ជាកតាគ្រូសល់ f បូក z ស្មើនឹង3 cos x បូកឲ្យ sin អីបាទ sin x ណែអញ្ចឹងនៅពេលដែលយើងបានសមីការនេះសមីការនេះសមីការនេះគឺជាសមីការអីបាទសមីការនេះជាទម្រង់សមីការ f ក៏ប៉ុន្តែទម្រង់សមីការ f យើងដូរអញ្ញត្តិ y ទៅជាស្អី f បូក z អញ្ចឹងបាទដូរពី f បូក z ទៅជា y មានន័យថាម៉េចដែរមានន័យថាដូចនេះ f បូក z នេះជាស្អីជាចម្លើយនៃ f ធ្វើម៉េចបានដឹងធ្វើម៉េចបានដឹងថាវាជាចម្លើយនៃ f អញ្ចឹងបងអូនត្រូវយល់ឲ្យពាក្យជាចម្លើយហ្នឹងបើជាចម្លើយនៃ f មានន័យថា f បូក z ហ្នឹងជំនួសកន្លែង y ហ៎ y អញ្ចឹង f បូក z ព្រីមដក 2 f បូក z ហ៎ចំណែក y 3 cos x បូក sin x បាទបាទអញ្ចឹងបានតែមួយទេយើងស្រាយត្រឡប់ទៅវិញស្រាយធ្វើម៉េចបើ f បូក z ជាចម្លើយនៃ f អាហ្នឹងយើងត្រូវយល់ថាអញ្ចឹងបាទយើងយល់ថាជាចម្លើយមានន័យថាម៉េចនោះ f ជាចម្លើយនៃ e បាទជាចម្លើយនៃ e ហេអញ្ចឹងភាសារបស់យើងនេះត្រឡប់ទៅត្រឡប់មកហើយដល់ពេលអានេះយើងផ្ទុយពីមុនមានន័យថាយើងមានបាទយើងមានអី f បូក z ជាចម្លើយនៃ f ណាបាទអាហ្នឹងជាចម្លើយនៃ f ដូរទៀតហ่ะដូរ y ទៅអាហ្នឹងមកចឹងលោកគ្រូបាន f បូក z ព្រីមណាបូកឲ្យ2កតាឲ្យ f បូក z ស្មើអី3 cos x បូកឲ្យ sin x នេះរបស់យើងមានពីព្រោះអារឿងឈ្នាប់នាំឲ្យមានថាអាមុខហ្នឹងជាសមត្ថកម្មហើយដែលយើងមានហើយស្រាយឲ្យបានអានេះស្រាយឲ្យបានអាហ្នឹងណាស្រាយឲ្យបានអាហ្នឹងចានេះគ្រូដាក់សមីការទីទី3សមីការទី3ក៏ប៉ុន្តែតែស្អីតែអាសមីការទី2យើងនេះតែ z' បូកឲ្យ 2z ស្មើអី3 cos x បូកឲ្យ sin x នេះដែលគេតាំងសមីការទី2នេះ មានទេមានអាហ្នឹងជាសមត្ថកម្មដែលគេប្រាប់នៅក្នុងសំណួរទីទី2បាទអញ្ចឹងលោកគ្រូសូមយកសមីការទី3ដកសមីការទី2អញ្ចឹងគ្រូយកដកណាបាទគ្រូយកដកហើយគឺមានន័យថា s បូក z នេះគ្រូបាន prime បូកឲ្យ2 s បូក z នេះដកឲ្យ z prime ដកឲ្យ2អី 2z ស្មើអង្គទី1ដកអង្គទី1ដក z ដក z prime អញ្ចឹង3កូ x ដក3កូ x 0 sin x ដក sin x 0អញ្ចឹងខាងនេះស្មើអីស្មើ0អញ្ចឹងលោកគ្រូបាន s prime បូកឲ្យ z prime បូកអីទៀត 2s បូកឲ្យ 2z ដក z prime ដក 2z ស្មើ0បើយើងចាត់ការ z ចោលនៅសល់អី s prime បូកអី 2s ស្មើអីស្មើ0នេះអា s prime បូក 2s សមីការអីសមីការ e ណាចាំបើសមីការ e ដូចនេះអីនេះ s ជាចម្លើយនៃអីណាជាចម្លើយនៃ e ណាជាចម្លើយនៃ e អានេះយើងអាចប្រើភាសាកំប្រើដូចនេះហើយយើងប្រើនោះណាអញ្ចឹងយើងប្រើភាសានោះទៅមានន័យថានាំឲ្យហ្នឹងបាទនោះអញ្ចឹងមានន័យថាការស្រែបញ្ជាក់របស់យើងត្រឡប់ទៅត្រឡប់មកគឺពិតជាត្រឹមត្រូវបើពិតជាត្រឹមត្រូវមានន័យថាយើងដូចនេះ F ជាចម្លើយនៃ E ព្រោះយើងស្រាយមកត្រូវហើយបាទជាចម្លើយនៃ E លុះត្រាតែណាបាទលុះត្រាតែ F បូក Z នេះជាស្អីជាចម្លើយនៃ F បាទជាចម្លើយនៃ F នេះអ្វីដែលយើងស្រាយបញ្ជាក់ចឹងនៅក្នុងលក្ខខណ្ឌពាក្យលុះត្រាតែគឺមានស្រាយទៅស្រាយមកប៉ុន្តែក្នុងនោះមានពាក្យជាចម្លើយទៀតណាមានណាចឹងយើងត្រូវយល់ឲ្យច្បាស់ទៅលើពាក្យថាជាចម្លើយដែលគ្រូខំបញ្យល់ណាហើយសំណួរបន្តទៀតគឺទីរកសមីការចម្លើយទូទៅនៃសមីការ F ណាបាទសំណួរមួយទៀតគឺទាញរកចម្លើយទូទៅនៃសមីការ F ទាញរកចម្លើយទូទៅសមីការ F បើយើងដឹងហើយយើងដឹងថាម៉េចយើងដឹងថា S បូក Z នេះជាចម្លើយនៃ F អញ្ចឹងលោកគ្រូបានចម្លើយនៃ F គឺបាទនៃសមីការ F ចម្លើយទូទៅណាបាទចម្លើយទូទៅគឺ Y C ស្មើនឹង S បូក C ហេតុអ្វីបានគ្រូយក S បូក C ពីព្រោះយើងស្រាយហើយហើយថា S បូក C ជាចម្លើយនៃ F ណាជាចម្លើយនៃ F អញ្ចឹង S ឃើញប្រមាណ S ជាសមីការរបស់ណា S ជាចម្លើយនៃ E ហើយ S ជាចម្លើយនៃ E នេះហើយហើយ S ចម្លើយនៃ E ដែលយើងដោះស្រាយ A E ស្គុណដក2អី 2x បូកជាមួយនឹង Z នេះ Z ជាចម្លើយនៃ S អញ្ចឹង A យើងរកឃើញហើយ1អញ្ចឹងកូស x បូកអីបូក sin x នេះជាចម្លើយបាទចម្លើយទូទៅបាទនេះជាចម្លើយទូទៅនៃសមីការសមីការ F ណាសមីការ F អរគុណច្រើនសម្រាប់ការរៀនជាមួយគ្នាបន្តទៅលំហាត់ទី2បាទអរគុណ។